No. We will have Gromhun Smart, Pukai Kat Kepe, Grosung Prisoni, Chat Vithin Naka Chia Bantuan. Gromhun Smart, Asia Co. LTD, Dal Prichay Purot Khmai Yeung Haitha, Gromhun Smart. Dal Prol Siva Kam Siva Tu Sap Mien, Son Dab, Son Dab Ram, Son Dab Ramoy, Son Hok Sap Ramon, Son Chat Kut, Son Pait Moy, Son Pait Pramoy, Son Pait Prampi, Son Kau Bay, Nung Son Kau Sap Rambay, Nau Khanong Protech Kambuja Yeung, Dal Chi Kam Pin Yung Pra Pra Rabo Yuk Vavay Yeung Sot Ngay. តែមានការថងថាជាមួយអ្នកប្រើប្រាស់សេវាកម្មនេះមកពីក្រុមហ៊ុនបកស្រាយមិនច្បាស់លាស់អំពីការកាត់ទឹកប្រាក់នៅក្នុងគណនីអ្នកប្រើប្រាស់ធ្វើឲ្យមានការខឹងសម្បារផងដែរថ្មីៗនេះនៅថ្ងៃទី 22 ខែកក្កដាឆ្នាំ2021នេះក្រសួងប្រៃសណីនិងទូរគមនាគមន៍បានចេញសេចក្តីប្រកាសព័ត៌មានស្តីអំពីចំណាត់ការលើការអនុវត្តខុសនីតិវិធីរបស់ក្រុមហ៊ុន Smart Asiata Co Ltd ដោយបានកាត់ផ្តាច់លេខទូរស័ព្ទរបស់អតិថិជនដែលកំពុងតែប្រើប្រាស់រាល់ថ្ងៃហើយយកទៅលក់បន្តឲ្យអតិថិជនថ្មីដោយគ្មានការយល់ព្រមពីម្ចាស់ដើមឡើយថ្មីៗនេះក្រសួងប្រៃសណីនិងទូរគមនាគមន៍បានរកឃើញថាក្រុមហ៊ុន Smart Asiata Co Ltd បានអនុវត្តខុសនឹងនីតិវិធីក្នុងការបើកលេខទូរស័ព្ទជូនអតិថិជនដោយបានកាត់ផ្តាច់លេខទូរស័ព្ទរបស់អតិថិជនដែលកំពុងតែប្រើប្រាស់ រដ្ឋថ្ងៃហើយយកទៅលក់បន្តឲ្យអតិថិជនថ្មីដោយគ្មានការយល់ព្រមពីម្ចាស់ដើមដើម្បីការពារសិទ្ធិនិងផលប្រយោជន៍របស់អ្នកប្រើប្រាស់សេវាកម្មទូរស័ព្ទចល័តក្រសួងប្រៃសណីនិងទូរគមនាគមន៍សូមជម្រាបជូនសាធារណជនអំពីចំណាត់ការលើក្រុមហ៊ុន Smart Asiata Co Ltd ដូចខាងក្រោមមួយក្រុមហ៊ុន Smart Asiata Co Ltd ត្រូវធ្វើការសុំទោសជាសាធារណៈ ដោយចុះផ្សាយក្នុងគេហទំព័រផ្លូវការរបស់ខ្លួននិងសន្យាមិនឲ្យមានហេតុការណ៍ខាងលើកើតឡើងសារជាថ្មីម្ដងទៀតឡើយ 2 ក្រុមហ៊ុន Smart Asiata Co Ltd ត្រូវផ្ដល់សំណងនៃការខូចខាតដល់ម្ចាស់ដើមចំពោះការប្រព្រឹត្តខុសនិងនីតិវិធីក្នុងការបិទលេខទូរស័ព្ទរបស់អតិថិជនដែលកំពុងប្រើប្រាស់ 3 ម្ចាស់ដើមមានសិទ្ធិទទួលបានលេខទូរស័ព្ទនោះមកប្រើប្រាស់វិញជាធម្មតា 4 រដ្ឋបុគ្គលពាក់ព័ន្ធនឹងករណីខាងលើនឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមានក្រសួងប្រៃសណីនិងទូរគមនាគមន៍សូមរំលឹកដល់ប្រតិបត្តិការផ្ដល់សេវាទូរស័ព្ទចល័តទាំងអស់ត្រូវពង្រឹងការគ្រប់គ្រងនិងនីតិវិធីនៃការចែកចាយនិងលក់ស៊ីមកាតទូរស័ព្ទចល័តឲ្យបានត្រឹមត្រូវជូនអតិថិជនរបស់ខ្លួនជៀសវាងមានករណីនេះកើតឡើងបន្តទៀត ក្រសួងប្រៃសណីនិងទូរគមនាគមន៍នឹងបន្តតាមដាននិងចាត់វិធានការយ៉ាងតឹងរ៉ឹងបំផុតស្របតាមច្បាប់និងលិខិតបទដ្ឋានគតិយុត្តជាធរមានចំពោះប្រតិបត្តិការផ្ដល់សេវាកម្មទូរស័ព្ទចល័តណាដែលបានប្រព្រឹត្តខុស